បាទសួស្តីថ្ងៃនេះខ្ញុំនឹងលើកបង្ហាញអំពីរបៀបដាក់រូបនៅលើវីដេអូដាក់រូបនៅលើវីដេអូយ៉ាងម៉េចដើម្បីទាក់ទាញមានអ្នកចូលមើលច្រើន ជាដំបូងយើងចូលទៅ Chrome នេះរូបមូលផែនដីមានពណ៌ក្រហមពណ៌បៃតងពណ៌លឿងនេះជាងចូល Chrome តបមកជាងចុចនៅលើអាត្រេ3ខាងចំហៀងនេះត្រេ3ចិត្តលេខ3នេះតមកជាងរកពី desktop បាទនេះតងកន្លែងសញ្ញាត្រេកោននេះយកពី desktop តមកជាង search ពី YouTube ទៅវិញពី YouTube ហើយទៅវិញពី YouTube ហើយយើងចូលមកកាន់ Channel របស់យើងបាទនេះ Channel របស់ចូលមកកាន់ Channelយើងយកពី Creator Studio បាទ Internet ដែរយឺតStudio បានពី Creator Studio ហើយចុចទៅ Video Manager តមកយើងជ្រើសវីដេអូណាដែលយើងចង់បដូររូបភាពបាទឥឡូវនេះជ្រើសយកវីដេអូនេះរៀបតំការចក្រនេះយើងចុចតង់កន្លែង edit ចុចកន្លែង edit ហើយតមកយើងចុចត្រង់ពាក្យថា custom thumbnail now បាទសំទុះអានភាសាអង់គ្លេសទៅcustom បាទនេះតង់រូបថត3មកពាក្យខាងក្រោម custom thumbnail តែជួបពាក្យ file មកយើងជ្រើសរើសរូបណាដែលយើងចង់ដាក់
រូបនៅតែយើងខ្ញុំដែរអត់ទេអូទីហោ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 មានរូបតទៅនឹងការជួររត់ផងអត់ទេអរញុំដារូបដារូបស្អីស្អាតនេះចុះគាត់ទៅចុចលើវាចុច open មានកំពុងដែរ uploading បាទយើងចង់ដាក់តបយើងចូលពាក្យ save នេះពាក្យខាងក្រោម save change ពេលទៅលើវាទៅបាទនេះ load ឲ្យ all change save មានន័យថាបាទ change save តែប៉ុណ្្នឹងមកវាបានហើយជាមួយយើងចូលទៅមើលតាមកន្លែង YouTubeវីដេអូការជីករត់នេះរបៀបតាមការជីករត់នេះនេះបាននេះដូរហើយបាននេះវីដេអូមួយនេះនេះឯងយ៉ាងវីដេអូមានតែប៉ុណ្្នឹងហើយដើម្បីរករូបណាដាក់ឲ្យតាក់ទាញយើងស្រឡាញ់រូបណាយើងសេលិចយើង edit រូបយើងទៅសេអសតាមចំណងចំណុចចិត្តរបស់យើងវីដេអូចប់តែប៉ុណ្្នឹង